លាងកក្រា promotion នៅសល់តែ3ដុល្លារឬ4ដុល្លារទេខ្ញុំ promotion រហូតទៅដល់ចូលឆ្នាំចូលឆ្នាំហើយចាំយើងមាន promotion ផ្សេងទៀតហើយលាងកក្រាហ្នឹងមានមួយឈុតវាទាំងអស់3រៀលឬ4រៀលហ្នឹងតាមយើងលាងជាក់ស្ដែងណាហើយមួយឈុតវាហ្នឹងវាមានលាងកក្រាជាប់ម៉ាស៊ីនលាងកក្រា sensor លាង sensor លាងប៊ិចសាំងបាទហើយនឹងមើលឆែកមើល air លុបកូដមួយ set លុបកូដ clear កូដមួយ set ដើម្បីឲ្យត្រូវជាមួយនឹងឈុតវាតែម្ដងអញ្ចឹងណា clear កូដដើម្បីឲ្យប្រព័ន្ធវារត់ស្រួលឡើងវិញហើយប៊ិចនេះយើងវាកតិចដីធ្លាក់ចូលធំធំពេកអញ្ចឹងយើងបាញ់អញ្ចឹងអាសាសិនឲ្យវាកទៀតដីអាធំធំឲ្យអស់សិនណាបន្ទាប់មកចាំយើងលាងសម្រាប់យកម្ដងទៀតយើងលាងពីរដងប៊ិចសាំងហ្នឹងហើយ promotion ហ្នឹងគ្រប់ម៉ូតូទាំងអស់មិនថាម៉ូតូអូតូមិនថាម៉ូតូឆ្កឹះលេខស៊េរីចាស់ស៊េរីថ្មី024 025 26អីក៏ដោយគឺតម្លៃដូចគ្នាទាំងអស់ ADV PSX Scoopy អីហ្នឹងស៊េរីចាស់ស៊េរីថ្មីហ្នឹងគឺតម្លៃដូចគ្នាទាំងអស់អញ្ចឹងណាហើយអត្ថប្រយោជន៍នៃការលាងទី1 10000គីឡូយើងត្រូវដោះលាងម្ដងអញ្ចឹងទៅហើយអត្ថប្រយោជន៍វាលាងល្អណាស់ទី1កុំឲ្យដីចូលទៅដល់ប៊ីស្តុងកាលណាកក្រាយើងដីច្រើនពេលពេលបិចបាញ់សាំងទៅប៊ីស្តុងបឺតយកសាំងទៅខ្យល់លាយជាមួយកតិចកមនៅនឹងចូលទៅចូលដល់ក្នុងម៉ាស៊ីនបានធ្វើឲ្យម៉ូតូយើងឆាប់ហុយឆាប់លាន់ឆាប់ PC ប្រេងម៉ាស៊ីនមិនក៏ម៉ូតូថ្មីឆាប់ផ្លែកសលេឆាប់អីម៉េះអានឹងកតាមកវិញអញ្ចឹងហើយបន្ទាប់ពីយើងលាងហើយម៉ាស៊ីនគឺមានអារម្មណ៍ថាប្លែកជាងមុនជិះទៅស្ទុះជាងមុនបាទនិយាយរួមគឺស្រួលជិះជាងមុនតែម្ដងដូចសលេងក៏ប្លែកដូចម៉ូតូយើងចាក់ស្ដែង PSX ហ្នឹងកាលនេះសលេងគឺប្លែកស្ងាត់ល្អស្រួលដេស្ទុះអីអញ្ចឹងទៅហើយចំពោះការលាងយើងលាងជាមួយទឹកថ្នាំអញ្ចឹងណាអញ្ចឹងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតខ្ញុំ promotion រហូតទៅដល់ចូលឆ្នាំបាទអាចមកលាងបានហើយគ្រឿងបន្លាស់ផ្សេងផ្សេងក៏ខ្ញុំមានការ promotion ដែរឲ្យតែchat ចូល Telegram Facebook ក៏បាន Page ក៏បាននិយាយរួមឲ្យតែតាក់ទងតាមប្រព័ន្ធទូរស័ព្ទគឺមានការ promotion ទាំងអស់ខេងមកតាក់ទងតាមប្រព័ន្ធទូរស័ព្ទតាក់ទងតាមណាក៏បានដែរលេខ Telegram ក៏បាន Page Facebook ស្អីស្អីហ្នឹងក៏បានដូចគ្នាដែរទេមកសួរតម្លៃមកខ្ញុំបញ្ជាក់តម្លៃឲ្យតាមនឹងមិនថាគ្រឿងគ្រឿងស៊ីនគ្រឿងអីគឺខ្ញុំមានការបញ្ចុះតម្លៃឲ្យទាំងអស់អញ្ចឹងណាសម្រាប់យើងលាងឲ្យស្អាតធ្វើឲ្យស្អាតហើយយើងជិះទៅស្រុកពេលយើងថ្ងៃចូលឆ្នាំនឹងតែម្ដងអញ្ចឹងណាអញ្ចឹងដូចអឺខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតអាចអឺមកលាងបានហើយចំពោះបងបងនៅតាមបណ្ដាខេត្តចង់បានគ្រឿងបន្លាស់ម៉ូតូអាចទៅមកខាងខ្ញុំបានមួយក៏អាចផ្ញើឲ្យបានដូចគ្នាដែរហើយសម្រាប់អតិជនចង់យកម៉ូតូមកកន្លែងខ្ញុំអាចតាក់ទងតាមរយៈទូរស័ព្ទនឹងបានលេខ Telegram account Facebook អីនឹងបានដូចគ្នាដែរអញ្ចឹងបន្ទាប់ពីយើងលាងហើយយើងមាន clear code clean អី clear code clear អីដោយវីដេអូដែលខ្ញុំប្រាប់អញ្ចឹងណាយើង clear ជាក់ស្ដែងឲ្យមើលលុបកូដលុបអីឈីស្រួលអញ្ចឹងអត្ថប្រយោជន៍នៃការលាងគឺវាចំណេញដល់ម៉ូតូហើយអាយុកាលនៃការប្រើប្រាស់របស់ម៉ូតូនឹងវាបានយូរអញ្ចឹងណាអញ្ចឹងយើងថែទៅកុំឲ្យពេលវាខូចអស់លុយច្រើនអញ្ចឹងខាងខ្ញុំមានតែប៉ុណ្្នឹងទេអាចតាក់ទងតាមនឹងបានទីតាំងរបស់ខ្ញុំទួលគោកភ្នំពេញផ្លូវ598ក្បែរស្តុបអន្តរៈនៅលើផ្លូវធំផ្លូវហ្នឹងយើងជិះពីស្ពាន7មករាមកកម្មកោមកយើងមើលខាងឆ្វេងមើលខាងស្ដាំដៃបើជិះពីកម្មកោមកស្ពាន7មករាវិញគឺនៅខាងឆ្វេងដៃអញ្ចឹងណានៅលើផ្លូវធំផ្លូវ598ឬមួយអាចតាក់ទងតាមលេខទូរស័ព្ទ Telegram ខ្ញុំនឹងបានខ្ញុំនឹងតម្លាក់ map ចូលនឹង Telegram ឲ្យអញ្ចឹងណា។